យោធារំដោះបាលូជីស្ថានដែលជាក្រុមឧទាមប្រដាប់អាវុធចង់ផ្ដាច់ទឹកដីនៅភាគខាងត្បូងនៃប្រទេសប៉ាគីស្ថានបានចេញសេចក្តីថ្លែងការណ៍អះអាងនៅថ្ងៃច័ន្ទនេះថាពួកគេបានបើកការវាយប្រហារប្រឆាំងនឹងក្បួនដឹកជញ្ជូនក្រុមវិស្វករនិងវិនិយោគិនចិនដែលទើបតែនឹងធ្វើដំណើរមកដល់ការ៉ាឈីក្រុងដែលធំជាងគេបំផុតរបស់ប៉ាគីស្ថាននៅវេលាម៉ោង11អាធ្រាត្រម៉ោងនៅក្នុងស្រុកក្បួនដឹកបុគ្គលិកចិនទើបចាក់ចេញពីអាកាសយានដ្ឋានបានបន្តិចស្រាប់តែប្រទះនឹងការបំផ្ទុះឡានកាមីញ៉ុងដឹកប្រេងមួយគ្រឿងនៅលើកំណាត់ផ្លូវនោះពលរដ្ឋចិន2នាក់បានស្លាប់និងម្នាក់រងរបួសជាមួយនឹងបណ្ដាប្រជាពលរដ្ឋប៉ាគីស្ថានប្រមាណ10នាក់ផ្សេងទៀតនេះបើតាមតួលេខផ្ដល់ដោយទូរទស្សន៍ក្នុងស្រុកបាទតាមការលំអិតរបស់ស្ថានទូតចិនវិញពលរដ្ឋចិនទាំងអស់នោះគឺជាបុគ្គលិកត្រូវមកធ្វើការលើគម្រោងសាងសង់មជ្ឈមណ្ឌលធម្មពលនុយក្លេអ៊ែរនៅកំពង់ផែកាស៊ីមដែលចិនជាអ្នកផ្ដល់ហិរញ្ញវត្ថុនៅក្នុងសេចក្តីថ្លែងការណ៍ចិនបានជំរុញជាថ្មីម្ដងទៀតឲ្យអាញាធិបតេយ្យប៉ាគីស្ថានបើកអង្កេតស៊ីជម្រៅលើការវាយប្រហារនេះនិងដាក់ទណ្ឌកម្មឃាតករយ៉ាងធ្ងន់ធ្ងរបំផុតព្រមទាំងត្រូវចាត់វិធានការធានាសន្តិសុខជូនប្រជាពលរដ្ឋស្ថាប័ននិងគម្រោងចិនឲ្យបានពេញលេញចំណែកក្រសួងការបរទេសប៉ាគីស្ថានក៏បានប្រកាសសន្យាបដិញ្ញាជាថ្មីម្ដងទៀតថានឹងប្រឹងប្រែងការពារសុវត្ថិភាពជូនប្រជាពលរដ្ឋចិនចិននឹងផលប្រយោជន៍ចិនច្រើនតែជាផ្ទាំងស៊ីបនៃការវាយប្រហារនៅប៉ាគីស្ថានជាពិសេសនៅតំបន់បាលូជីស្ថានដែលស្ថិតនៅប៉ែកនិរតីនៃប្រទេសពីព្រោះតំបន់នេះសម្បូរទៅដោយធនធានរ៉ែនិងប្រេងកាតក្រោមដីតែជាតំបន់ដ៏ក្រីក្រជាងគេបំផុតនៅក្នុងប្រទេសយល់ថាមានភាពអយុត្តិធម៌ជាការលួចប្លន់ធម្មជាតិដោយពលរដ្ឋជនជាតិដើមភាគតិចបាលូមិនបានទទួលផលដ៏ស័ក្តិសមពីការវិនិយោគបរទេសលើទ្រព្យសម្បត្តិធម្មជាតិក្នុងតំបន់ក្រុមយោធារំដោះបាលូជីស្ថានតែងដៅវាយប្រហារលើជនជាតិចិនជាញយកាលពីខែសីហាក្រុមនេះបានរៀបចំផែនការវាយប្រហារពេញទូទាំងតំបន់បាលូជីស្ថានស្លាប់មនុស្សរាប់សិបនាក់កាលពីខែមីនាភេរវកម្មអត្តឃាតបានសម្ដេចជីវិតវិស្វករចិន5នាក់ស្ថាប័នទីផ្សារមូលបត្រនៅការ៉ាជីដែលចិនមានភាគហ៊ុនមួយចំណែកធំបានរងការវាយប្រហារពីសំណាក់ក្រុមឧទាមបាលូជីស្ថាននេះដែរកាលពីខែមិថុនាឆ្នាំ2020លក្ខណៈការវាយប្រហារនៅលើកនេះប្រព្រឹត្តទៅតែមួយសប្តាហ៍មុនការបើកជំនួបកំពូលអង្គការកិច្ចសហប្រតិបត្តិការសៀងហៃដែលរៀបចំធ្វើនៅប៉ាគីស្ថានក្នុងឆ្នាំនេះដោយមានប្រមុខរដ្ឋាភិបាលជាច្រើនមកចូលរួមផង។